ដីបងប្អូនអរគ្នាបាទជួបគ្នាខ្ញុំបានវីដេអូថ្មីថ្ងៃនេះអូយនឹងបាក់ចិនតិចដោយសារតែដល់រដូវខែប្រាំងអូដល់ដល់ដល់រដូវភ្ជួរស្រែហើយភ្លៀងក៏អត់មានហើយតម្លៃប្រេងក៏រៀងថ្លៃហើយឆ្នាំនេះមិនដឹងថាពឹងអីទេបាទអត់ដឹងថារំពឹងអីឲ្យបានមានផលឬមួយក៏មានអីទេបាទ នេះបន្លាយបន្លាយស្ងួតរើងឯនេះខែ3ហើយអត់ទាន់មានភ្លៀងទេអត់មានភ្លៀងឲ្យមិនតិចទេនេះអើឆ្នាំនេះរៀងពិបាកនៅក្នុងចិត្តតិចធ្វើអីក៏អត់បានជោគជ័យបាទសង្ឃឹមថាខែ3ខែខែ3ហើយពាក្យកណ្ដាលខែ3អត់ទាន់មានភ្លៀងទេបាទអត់មានភ្លៀងទេហើយនៅអត់មានអីបន្តិចនេះស្ងួតរើងឡើយហើយសង្ឃឹមអីទៀត ហើយយើងធ្វើស្រែធ្វើអីឆ្នាំនេះរៀងពិបាកចិត្តតិចហើយខ្ញុំនឹងសង្ឃឹមថាឲ្យមេឃភ្លៀងមកឆាប់ឆាប់នេះនៅក្នុងខែនេះខ្ញុំអានឹងព្រោះប៉ុន្តែវាអត់មានហើយបើសិនណាភ្លៀងមកហើយបាទហើយនៅខាងលើនៅក៏អត់មានទឹកមកតាមបន្លាយគឺអត់ដូចគ្នាបាទនេះឡាយបន្លាយក៏អត់ទឹកដូចគ្នាអានេះបន្លាយមានទឹកដោយសារតែអង្គពី សល់ពីនេះសល់ពីខែ11ខែ12មកអត់តែបូមអត់អស់អញ្ចឹងនៅខ្លះហូយឆ្នាំនេះធ្វើអីក៏ប្រាជ័យដែរហើយមេឃងឹតប៉ុន្តែអត់មានភ្លៀងនេះបានមេឃតែងឹតទៅផុយប្រយប្រយផុតអស់ហូនេះអូនត្អែនេះអូនត្អែក៏មានបានអីមកវិញដែរប៉ុន្តែចង់ចែកម្លែកថា នៅខាងនេះអត់មានភ្លៀងទេដាច់តាំងពីខែ11មកដល់ខែ12មកខែ13ហើយអត់មានភ្លៀងមកតំណក់ទេបាទអត់មានភ្លៀងអត់អត់ដែរមានភ្លៀងសោះបណ្ដោយមិនដឹងថាមកពីស្អីមិនដឹងថាជោគជ័យឬជោគចំឯបាទនេះអត់មានអីច្រើនទេមានតែប៉ុណ្ណឹងបងប្អូនអរគ្នាបាទផ្លេចជួយ like ជួយ share នៅក្នុងបាទ។